សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងសិក្សាអំពីចំណុចទី3 HTML paragraph នៅក្នុងមេរៀនទី2របស់យើងណាបាទអញ្ចឹងយើងសិក្សាអំពី tag មួយគឺ tag P បាទ tag P ហ្នឹងពាក្យពេញរបស់វាគឺ paragraph តើនេះពាក្យពេញរបស់វាណាដែល P នេះគឺជា keyword បាទអញ្ចឹងពាក្យពេញវា paragraph មានន័យថាកថាខណ្ឌតើនេះបាទអញ្ចឹង tag P ហ្នឹងគឺយើងប្រើប្រាស់ដើម្បីធ្វើការបង្កើតអត្ថបទនៅក្នុង web page ណាបាទអញ្ចឹងដើម្បីប្រើប្រាស់វាដំបូងយើងទៅសេ tag បើកមកបន្តមក tag បិទតោះនេះបាទហើយនៅក្នុងចន្លោះ tag បើកហើយនឹង tag បិទហ្នឹងគឺយើងទៅសេអីក៏បានដែរបាទយើងដាក់អត្ថបទរបស់យើងណាបាទតោះឥឡូវយើងអនុវត្តជាមួយខ្ញុំទាំងអស់គ្នាណាយើងចូលមកកម្មវិធីទៅសេ code មកបាទអញ្ចឹងដើម្បីទៅសេយើងទៅសេ tag បើកបន្តមកយើងទៅសេ tag បិទតោះនេះបាទហើយនៅក្នុងចន្លោះ tag បើក tag បិទហ្នឹងយើងអាចដាក់បាទអត្ថបទរបស់យើងទៅឧទាហរណ៍ថា this is a paragraph តោះនេះហើយនៅក្នុងហ្នឹងយើងអាចដាក់ច្រើនទៀតក៏បានដែរឧទាហរណ៍ថាខ្ញុំចុច Ctrl D អញ្ចឹងទៅតោះនេះបាទដាក់ប្រមាណក៏បានដែរបាទអញ្ចឹងមកខ្ញុំទៅសេអញ្ចឹងមានន័យថានៅក្នុង web page យើងមាន3កថាខណ្ឌតោះនេះមាន3 paragraph យើងយល់ពីកថាខណ្ឌនេះកថាខណ្ឌមានន័យថាយើងទៅសេទៅយើងចុះបន្តទៅនឹងហៅកថាខណ្ឌនេះមែនទេបាទនៅក្នុងកូដយើងដូចគ្នាដែរបើសិនជាអត្ថបទយើងមានជាកថាខណ្ឌយើងអាចប្រើអញ្ចឹងណាបាទឧទាហរណ៍ថាមាន3យើងដាក់ P3 ទៅតោះនេះបាទឥឡូវយើង save យើងមក run ទាំងអស់គ្នាចូល run ចូលជ្រុំបាទនេះខ្ញុំ zoom វាតិចណាអូខេបាទអញ្ចឹងតើតើនឹងការប្រើប្រាស់ tag P ខ្ញុំមានប៉ុណ្ណឹងជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានសំណួរពរឬក៏សំណួរផ្សេងអាច comment នៅខាងក្រោមវីដេអូបានណាជួបគ្នានៅវីដេអូបន្ទាប់